بسم الله الرحمن الرحيم الحمد لله الذي أرسل إلينا رسولا مبشرا ونذيرا وداعيا إلى الله بإذنه وسراجا منيرا وأشهد أن لا إله إلا الله وحده لا شريك له وأشهد أن محمدا عبده ورسوله اللهم صل على محمد وعلى آله وأصحابه ومن تبعهم بإحسان إلى يوم الدين أما بعد Assalamualaikum warahmatullahi taala wabarakatuh. បងប្អូនឥស្លាមទាំងអស់ជាទីស្រឡាញ់នៅក្នុងមេរៀនហ្វីកោះរបស់យើងថ្ងៃនេះគឺយើងនឹងលើកយកចំណុចទី3ដែលជាសមាសភាពដែលច្បាប់អនុគ្រោះអាកតស្រ័យបួសនៅក្នុងខែរ៉ាម៉ាឌនហើយនឹងគាត់ត្រូវសងវិញនៅក្នុងពេលដែលចប់បញ្ចប់ខែរ៉ាម៉ាឌននៅក្នុងសមាសភាពទី3នេះគឺនិយាយអំពីស្ត្រីភេទដែលគាត់ជាអ្នកដែលមានឈាមរដូវឬក៏ស្ត្រីភេទដែលគាត់មានឈាមមកជាមួយនឹងការសម្រាលកូនដែលយើងហៅថា Nifas ជាសម្រាប់ស្ត្រីភេទដែលមានឈាមទាំងពីរប្រភេទនេះហើយនៅក្នុងខែរ៉ាម៉ាឌនគឺគាត់ត្រូវតែចាំបាច់ឬគាត់ត្រូវតែស្រ័យបួសហើយប្រសិនបើគាត់បួសបន្តការបួសក្នុងពេលដែលគាត់មានឈាមទាំងពីរប្រភេទនេះមកគឺហារ៉ាមមានន័យថាបាបកម្មណាគឺត្រូវបានច្បាប់ហាមជាដាច់ខាតបើទោះបីជាគាត់ប្រឹងបួសក៏បួសរបស់គាត់មិនត្រឹមត្រូវហើយមិនត្រឹមតែប៉ុណ្ណោះទេគាត់ថែមទាំងជាអ្នកដែលសាងបាបកម្មទៅទៀតពីព្រោះច្បាប់បានហាមចំពោះស្ត្រីដែលមានឈាមទាំងពីរប្រភេទនេះក្នុងការបួសដូចគ្នាដែរក្នុងការប្រតិបត្តិសឡាតយឺមើប្រសាសន៍របស់ព្រះករីមហាម៉ាត់ដែលនាំមកដោយអាប៊ីសៃដអលខុដរីរ៉ាឌីយ៉ាឡោះអានចឹងមិត្តសម្លាញ់របស់លោកម្នាក់ឈ្មោះអាប៊ូសាអ៊ីដអាល់ខុដរីរ៉ាឌីយ៉ាឡោះអានហូគាត់បាននិយាយថាអានណ نبي ស៊ុលឡាហ៍អាឡៃវ៉ាសាឡាំកាលាជាកាប់ណាស់ نبي មូហាម៉ាត់ស៊ុលឡាហ៍សាឡាំលោកបានមានប្រសាសន៍ថាអាឡៃសាអ៊ីហ្សាហាដាត់លំទុសលីវ៉ាលំតសុំតើមិនមែនទេឬនៅពេលដែលស្ត្រីមានឈាមរដូវគឺនាងមិនត្រូវសម្បាយ៉ាងហើយនាងមិនត្រូវបួសចំណ ላይ របស់វាគឺដូចនេះឯងមានន័យថាមិនត្រូវសម្បាយ៉ាងនិងមិនត្រូវបួសលោកបានបន្តថាហ្វាザលីកមីននុកសានឌីនីនេះហាចឹងមានន័យថាដោយសារតែស្ត្រីគាត់មានពេលរយៈពេលដែលគាត់មានឈាមរដូវឬក៏មានឈាមមកជាមួយនឹងការសម្រាលកូននេះត្រូវបានច្បាប់ហាមមិនឲ្យគាត់ប្រតិបត្តិទាំងសម្បាយ៉ាងទាំងបួសនោះហើយគឺនាំឲ្យសាសនារបស់គាត់មានន័យថាវាមិនពេញលេញដូចបរិបទទេចានេះគឺជាប្រសាសន៍របស់រ៉ាស៊ូលសឡាមបង្ហាញអំពីច្បាប់ហាមចំពោះស្ត្រីដែលមានឈាមទាំងពីរប្រភេទនេះប៉ុន្តែចាំបាច់លើគាត់ត្រូវតែសងការបួសនឹងឡើងវិញនៅពេលដែលបញ្ចប់ខែរ៉ាម៉ាឌនដោយយោងទៅតាមឬក៏យោងទៅលើប្រសាសន៍របស់អ្នកស្រីអៃសារ៉ាឌីយ៉ាឡោះអានហាដែលអ្នកស្រីបានមានប្រសាសន៍ថាកាណាយូស៊ីប៊ូណាហ្សាលីកាមានន័យថាពួកយើងក៏ធ្លាប់ជួបនៅបញ្ហានេះសំដៅទៅលើថាពួកយើងក៏ធ្លាប់ជួបនៅក្នុងការមានឈាមរដូវឬក៏ឈាមមកជាមួយនឹងការសម្រាលកូនព្រោះនេះគឺជាអ្វីដែលអល់ឡោះបានកំណត់លើស្ត្រីភេទអ្នកស្រីបានបន្តទៀតថាហ្វានុមារុបិកោដអ៊ីសឡាបិកោដអ៊ីសមវ៉ាឡានុមារុបិកោដអ៊ីសឡាមានន័យថាពួកយើងពួកស្ត្រីដែលជួបបញ្ហានេះត្រូវបានគេប្រើយើងឲ្យសងបួសតែគេមិនបានប្រើយើងឲ្យសងសឡាតគឺសងសម្បាយ៉ាងទេចឹងមានន័យថាអំឡុងពេលប្រមាណថ្ងៃដែលគាត់
មានឈាមនេះមកគឺគាត់ត្រូវដឹងឲ្យច្បាស់បើក្នុងខែរ៉ាម៉ាឌនចောက်ជួបប្រហែលថ្ងៃគឺគាត់ត្រូវសងចំនួនប៉ុណ្ណឹងវិញទៅពេលដែរផុតពីខែរ៉ាម៉ាឌនតែសងតែបួសទេដែលឡែកសម្បិះយ៉ាងទោះបីរយៈពេលប្រហែលថ្ងៃក៏ដោយប្រហែលបើទូក៏ដោយគឺមិនត្រូវសងទេមិនត្រូវសងសម្បិះយ៉ាងទេនេះគឺជាសមាសភាពទី3នៅក្នុងមេរៀនរបស់យើងនេះអំពីសមាសភាពដែលច្បាប់អនុគ្រោះឲ្យស្រាយបួសតែត្រូវសងឡើងវិញនៅពេលបញ្ចប់ខែរ៉ាម៉ាឌនដែលឡែកសមាសភាពទី4គឺអលហាំលូវរ៉ាដោដោយសារមូលហេតុនៃការពួសមានទីពួសហើយនឹងអរ៉ាដោដោយសារការបំបៅអញ្ចឹងមានន័យថាប្រសិនបើស្ត្រីម្នាក់ក៏មានទីពួសហើយចូលដល់ខែរ៉ាម៉ាឌនគឺគាត់អាចស្រាយបួសបានប៉ុន្តែគាត់ត្រូវសងវិញនៅថ្ងៃផ្សេងនៅពេលដែលគាត់ហើយគាត់អាចបួសបាននៅពេលដែលគាត់សម្រាលហើយនឹងគាត់អាចបួសបានហើយណាគឺគាត់ត្រូវសងឡើងវិញដូចគ្នាដែរការបំបៅមានន័យថាស្ត្រីម្នាក់គឺគាត់បំបៅកូនរបស់គាត់អញ្ចឹងគាត់ច្បាប់អនុគ្រោះឲ្យគាត់ស្រេចបួសបានតែត្រូវសងឡើងវិញដូចគ្នាក្នុងស្ថានភាពដែលគាត់ខ្លាចលោកវាប៉ះពាល់ដល់សុខភាពគាត់ផងហើយនឹងខ្លាចប៉ះពាល់ដោយទៅដល់ទីរក់របស់គាត់ឬក៏កូនរបស់គាត់ដែលទឹមសម្រាលផងអញ្ចឹងមានន័យថាមូលហេតុនេះគាត់ខ្លាចបញ្ហានេះដោយសារការបួសអញ្ចឹងច្បាប់អនុគ្រោះគាត់ស្រាយដែលយោងទៅលើប្រសាសន៍របស់រ៉ាស៊ូលុល្លោះសាឡាមលោកបានមានប្រសាសន៍មួយថាអ៊ីនណាឡោះវ៉ាដាអាលលមូសាហ្វីរអស៊ូមអ៊ីនណាឡោះវ៉ាដាអាលលមូសាហ្វីរអស៊ូមវ៉ាសត្រុសសាឡាមានន័យថាអល់ឡោះជាម្ចាស់បានគេហៅថាទំលាក់បន្ទុកបួសអំពីអ្នកធ្វើដំណើរហើយផ្ដល់ឱកាសគេហៅថាការសម្ភ័យយ៉ាងរបស់គាត់នឹងគឺកិត្តពកដាលនេះមានន័យថាអ្នកធ្វើដំណើរគឺសម្ភ័យយ៉ាងសង្ខេបពកដាលនេះសម្ភ័យយ៉ាងមិនដូចថាយើងអ្នកធ្វើនៅមូលដ្ឋានយើងធ្វើ4ប៉ុន្តែសម្រាប់អ្នកដែលធ្វើដំណើរអាចតែ2រកាទេពកដាលវ៉ាអានិលហុបឡាវ៉ាល់មូរឌីអសោមហើយសម្រាប់អ្នកដែលហុបឡាគឺអ្នកដែលពពោះមានផ្ទៃពោះវល់មរតិហើយអ្នកដែលបំបើកូនអសមានន័យថាអល់ឡោះទម្លាក់សំដៅទៅលើថាគាត់អាចស្រាយហើយនឹងសងនៅឲ្យក្រោយបានអញ្ចឹងនេះគឺជាអ្វីដែលយោងទៅតាមប្រសាសន៍របស់នបីយើងមូហាម៉ាឌុនសល្លឡោះអាឡៃសាឡាំនឹងក្នុងហាឌីសមួយទៀតនបីក៏បាននេះសម្ដីរបស់អ៊ីប្នុអាបាសគាត់បាននិយាយថាវល់មរតិវល់ហុបឡាអ៊ីហ្សាខហ្វតាអាឡអូឡាឌីហ៊ីម៉ាអហ្វតារអាហ្វតារីតាវ៉ាអតអ៊ីម៉ាអ៊ីម៉ាតាមានន័យថាចំពោះស្ត្រីដែលជាអ្នកបំបៅហើយនៅស្ត្រីដែលពោះបើសិនជាអ្នកសមាសភាពទាំងពីរនេះខ្លាចបារម្ភទៅដល់កូនរបស់គាត់នេះគឺគាត់ត្រូវតែអាចស្រាយបួសហើយនឹងផ្ដល់ចំណីអាហារអញ្ចឹងចំណុចនេះគឺមានការខ្លាប់អ៊ូឡាម៉ារវាងថាតើតើនៅសមាសភាពទី4នេះតើស្ត្រីដែលពពោះហើយនឹងស្ត្រីដែលបំបើនេះហូកុំវាគាត់ត្រូវសងបួសឬក៏គាត់ត្រូវចំណាយគេហៅថាហ្វីឌីយ៉ាពីនេះទៅលើការស្រាយរបស់គាត់នឹងគឺចេញជាចំនួនចំណីអាហារចំនួនវិញអញ្ចឹងការអ៊ូឡាម៉ាមានការខ្លាប់គ្នាដែលលន់សុំលើកជាលក្ខណៈត្រួសថាអ៊ូឡាម៉ាខ្លាប់គ្នាលើ3អក្វាលមាន3ទស្សនៈថាចឹងចាទស្សនៈទី1បានលើកឡើងថាសម្រាប់សមាសភាពទាំងពីរនេះទាំងអ្នកពពោះហើយនិងទាំងអ្នកបំបើកូននេះគឺចាំបាច់លើគាត់ត្រូវតែកដរតែប៉ុណ្្នឹងបានណាមានន័យថាមិនបាច់កដរហើយផ្ដល់ចំណីអាហារទីទេដោយអ្វីដែល
ការលើកឡើងដោយអ៊ីប្រាហ៊ីមអាប់បាសអញ្ចឹងក្នុងនោះគឺមានមាសហាប់នៃទាំង4ហ្នឹងក្នុងនោះមានអ៊ីម៉ាមអាប៊ូហានីហ្វាគឺយល់ដូចនេះឯងដែលឡែកទេសនាទី2ទេសនាទី1អ្ហ្មងមិញមានអ៊ូហានីហ្វាហើយក្នុងនោះគឺសាហាបាត់របស់រ៉ាសូលសាឡាមគឺសៃណាលីគឺក៏យល់ដូចអ្វីដែលបានលើកឡើងមានន័យថាត្រូវតែកដរតែប៉ុណ្្នឹងឯងដែលឡែកទេសនាទី2បានលើកឡើងថាប្រសិនបើមានការបែងចែកមានន័យប្រសិនបើស្ត្រីនោះគាត់ខ្លាចមានន័យថាបើគាត់ពោះពោះឬក៏គាត់ជាអ្នកបំបើកូនរបស់គាត់ហើយគាត់នៅបន្តបួសទៀតគាត់ខ្លាចរឿងនឹងវាប៉ះពាល់ដល់សុខភាពរបស់គាត់ជាងក្នុងករណីនេះសម្រាប់ទេសនាទី2នេះបាននិយាយថាត្រូវតែកដរតែមួយបានហើយវាយឹបលើគាត់ត្រូវកដរតែប្រសិនបើសមាជិកទាំងពីរនេះអ្នកពោះពោះហើយនៅស្ត្រីដែលជាអ្នកបំបើនេះមិនមែនខ្លាចប៉ះពាល់លើខ្លួនគាត់ទេខ្លាចទៅលើប៉ះពាល់ដល់កូនរបស់គាត់បើគាត់នៅបន្តបួសជាងក្នុងករណីនេះគឺលើកឡើងថាការលើកឡើងរបស់អ៊ូលាម៉ាទស្សនៈនេះណាគឺថាត្រូវកដរផងហើយផ្ដល់ចំណីអាហារដល់អ្នកក្រីអ្នកខ្វះខាតហ្នឹងមួយថ្ងៃគឺគេហៅថារាល់ថ្ងៃដែលគាត់ចំនួនប្រហែលថ្ងៃដែលគាត់ស្រាយហ្នឹងគឺផ្ដល់ចំណីអាហារឲ្យទៀតមានន័យថាកលាស់កតាំងទៀតបួសថាសងហើយផ្ដល់ចំណីអាហារទៀតអានេះក្នុងករណីដែលគាត់មិនមែនខ្លាចប៉ះពាល់លើខ្លួនគាត់គាត់ខ្លាចប៉ះពាល់ទៅលើកូនរបស់គាត់ដោយឡែកទស្សនៈទី3បានលើកឡើងថាអ្នកទាំងពីរសមាជិកទាំងពីរនេះផ្ដល់ចំណីអាហារបានហើយមិនបាច់ចាំបួសតទៀតមិនបាច់ចាំបួសសោះទេហើយក៏មានការបកស្រាយជាលក្ខណៈពិស្ដារផងដែរប៉ុន្តែលិនសុំសង្ខេបថាទស្សនៈដែលមានការហៅថាដូចជាសរសេរមានរ៉ាហ៊ីមុលឡោះលោកបានជ្រើសរើសយកទស្សនៈថាអ្នកទាំងពីរសមាជិកនេះគឺគ្រាន់តែសងបានហើយមិនបាច់បន្ថែមជាមួយនឹងការសងបួសនោះនៅចំណីអាហារទៀតទេជាងលោកបានលើកឡើងថានេះគឺជាទស្សនៈដែលច្បាស់លាស់សម្រាប់រូបខ្ញុំសម្រាប់ទស្សនៈរបស់លោកចឹងនេះគឺជាអ្វីដែលអ៊ូលាម៉ាបានលើកឡើងខ្លះខ្លះជុំវិញបញ្ហានៃការតកតូននឹងស្ត្រីដែលជាអ្នកពោះពោះហើយនឹងជាអ្នកដែលបំបៅចឹងយើងសរុបសេចក្តីមកវិញថានៅក្នុងមសាឡាទី1ដែលមាន4ចំណុចនេះគឺការធ្វើដំណើរការស្ត្រីអ្នកឈឺដោយសារមូលហេតុឈឺដោយសារមានឈាមរដូវឬក៏ឈាមមកជាមួយសម្រាប់កូនហើយនឹងចុងក្រោយគឺដោយសារការបារម្ភអំពីផលវិបាកផលអវិជ្ជមានកើតឡើងសម្រាប់អ្នកមានផ្ទៃពោះសម្រាប់អ្នកបំបៅកូនទាំងខ្លួនគាត់ហើយនឹងទៅលើកូនរបស់គាត់អានឹងគឺច្បាប់អនុគ្រោះឲ្យស្រាយអស្រ័យតែត្រូវសងមកវិញទៅតាមដោយអ្វីដែលយើងបានលើកឡើងនៅក្នុងលក្ខខណ្ឌនីមួយៗនិងសមាជិកនីមួយៗ هذا وصلى النبي جنا محمد وعلى اله وصحبه اجمعين السلام عليكم ورحمه الله تعالى وبركاته